នៅក្នុងលំមាននៅពេលដែលយើង select place tool យើងនឹងឃើញមាន option ជាច្រើនទេនៅខាងក្រោមហើយ option នេះវានឹងឃើញច្រើនជាងនឹងនៅពេលដែលយើងចូលនៅលើ asset នៅក្នុង library ជាពិសេសតទៅជាមួយនឹង landscape នៅក្នុងនេះយើងមាន5 tool ទី1ហៅថា single placement ទី2 line placement ទី3 cluster placement ទី4 pen placement និងទី5គឺគឺជាប្រភេទ area ហើយ option នេះវាទើបតែមាននៅក្នុង Lumin 2026 យើង select asset ណាមួយដែលយើងចង់យកមកប្រើហើយយើង click នៅលើ model របស់យើងនៅពេលដែលយើងចូលនៅលើ line placement យើង click ទី1 click ទី2ដើម្បីកំណត់ផ្លូវរបស់វាយើង hold control យើងអាច create point មួយទៀត linear smooth យើងអាចហៅវាថាជាប្រភេទ scattering នៅលើ spline ដូចគ្នាដែរគឺយើងអាចប្រើ item របស់វាបានច្រើនយើង click សញ្ញាបូកនេះគឺវានឹង add ចូល double click គឺនឹង remove យើងអាចយក asset ដែលមានលក្ខណៈតូចជាងហ្នឹងយើង select ហើយ click add យើងអាច remove ធំចោលវិញបានយើង select ហើយយើង add ចូលក្នុង number of item យើងអាច increase បានយើងអាច move position របស់វា direction randomize offset randomize space randomize direction ឬក៏យើងអាចហៅថាជា rotation place on ground conform to ground option នេះវានឹងដើរបើសិនជា ground របស់យើងមានលក្ខណៈ curve នៅពេលដែលយើង OK យើង click ដើម្បី confirm floater placement option នេះវាទៅទៀងនឹង line placement ដែរយើងអាច add asset របស់យើងបានច្រើនហើយយើងឃើញវាបែបនេះគឺជាការ place asset របស់យើងជាលក្ខណៈ single click ក៏ប៉ុន្តែវាមាន multi asset នៅក្នុងហ្នឹង number of item cluster range randomize position direction randomize direction ជាមួយនឹង option conform to ground នៅពេលដែលយើង OK យើង click នៅលើ option confirm
pen placement option នេះក៏វាមិនខុសគ្នាដែរយើងអាច add asset ចូលមកយើងមានប្រាស្រ័យជាមួយនឹង density លក្ខខណ្ឌនេះក៏វាទៅទៀងជាមួយនឹង cluster placement ដែរយើងអាច click មួយដូច cluster placement យើងអាច pen conform to ground នៅពេលដែលយើង OK យើងអាច confirm option ចុងក្រោយដែលមាននៅក្នុង2026 area placement នៅក្នុងនេះយើងមាន2ទី1គឺ field surface ទី2គឺ create area field surface នៅពេលដែលយើង pick នៅលើ play surface ណាមួយចឹងគឺវានឹង apply ទៅពីលើហ្នឹងcreate area នៅពេលដែលយើង click នៅលើផ្ទៃ surface គឺវានឹង create boundary មួយសម្រាប់ area placement យើងអាច modify បានដោយ move point របស់វាឲ្យ fit ជាមួយនឹង area ដែលយើងចង់បានដូចគ្នាដែរយើងអាច add asset របស់យើងជាច្រើនឬក៏យើងអាច mix ជាមួយនឹង asset ផ្សេងទៀតdisplay របស់វាគឺមានលក្ខណៈបែបនេះយើងអាច click control ដើម្បី add point របស់យើងនៅពីលើហ្នឹងអញ្ចឹងករណីដែល area របស់យើងមានលក្ខណៈ curve យើងអាចប្រើ control ដើម្បី add point ឲ្យវាយើងមាន option line smoothness យើងឃើញ line របស់វាគឺ convert ទៅបែបនេះ linear ហើយនៅកន្លែងនេះយើង hold control គឺវានឹង add point នៅចន្លោះហ្នឹងដូចគ្នាដែរជាមួយនឹង option មុនគឺយើងមាន density ក៏ដូចជា direction randomize position randomize direction ហើយអ្វីដែលពិសេសនៅកន្លែងនេះគឺយើងមាន option ដែលយើងអាច control individual ទៅជាមួយនឹង asset ឧទាហរណ៍នៅកន្លែង graph យើងមាន weight ហើយនឹង collision radius នៅពេលដែលយើង review វាគឺវាតទៅជាមួយនឹង density វាមានតិចជាងមុនច្រើនជាងមុនផ្នែកខាងក្រោមតទៅជាមួយនឹង overlap ចឹង object ដែលវាប៉ះគ្នាយើងឃើញកន្លែងនេះនៅពេលដែលចាប់របស់វាតូច asset ដែលនៅក្បែរហ្នឹងចាប់ដើមមានយើងឃើញ line ពណ៌លឿងនៅខាងក្នុងគឺកំណត់ boundary ឲ្យវាកាលណាវាធំ asset ដែលនៅជុំវិញវាហ្នឹងគឺចាប់ដើមដកចេញវិញនៅពេលដែលយើង OK យើងចុចនៅលើ generate object
យើងចុចសញ្ញា click ដើម្បី confirm